20 នាទីក្នុងមួយថ្ងៃបងប្អូននឹងទទួលបានស្បែកដែលសខ្ចីទន់រលោងជារៀងរហូតសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចាំមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរូបមន្តធ្វើឲ្យស្បែកសម៉ត់ថ្លាភ្លឺរលោងនៅផ្ទះបានយ៉ាងឆាប់រហ័សត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាបានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺលេលាបមុខធ្វើឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើលេលាបមុខធ្វើឲ្យស្បែកសប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺហ្វូមលាងមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយដែលប្រើរូបមន្តនេះជាប្រចាំនឹងជួយបំបត្តិកន្លែងដែលខ្មាស់ខ្លាំងចេញពីស្បែករបស់បងប្អូនប្រកបដោយប្រសិទ្ធភាពនិងជារៀងរហូតឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលយើងនឹងត្រូវការគឺស្ករសចំនួន2ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូនអាចប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសទន់ម៉ត់ភ្លឺរលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ